ស្វាគមន៍មកកាន់ DAP Plus News ត្រឹមឆមាសទី1ក្រោយប្រមូលពន្ធចូលជាតិជាង 1,000 លានដុល្លារឆមាសទី1ឆ្នាំ2021អគ្គនាយកដ្ឋានកយនិងរដ្ឋកោកម្ពុជាប្រមូលចំណូលពន្ធបង់ចូលថវិកាជាតិចំនួន 4,695.8 បីលានរៀលស្មើនឹង 1,159.5 លានដុល្លារថយចុះប្រមាណ 8.9% ធៀបនឹងឆមាសទី1ឆ្នាំ2020យោងតាមសេចក្តីប្រកាសព័ត៌មានស្តីពីកិច្ចប្រជុំបូកសរុបការងារគយនិងរដ្ឋកោប្រចាំឆមាសឆ្នាំ2021នាថ្ងៃទី14ខែកក្កដាឆ្នាំ2021បានបញ្ជាក់ថាក្នុងឆមាសទី1ឆ្នាំ2021នេះចំណូលប្រមូលបានដោយអគ្គនាយកដ្ឋានគយនិងរដ្ឋកោកម្ពុជាមានចំនួន 4,695.8 បីលានរៀលស្មើនឹង 1,159.5 លានដុល្លារថយចុះប្រមាណ 8.9% ធៀបនឹងឆមាសទី1ឆ្នាំ2020លទ្ធផលប្រមូលចំណូលក្នុងឆមាសទី1ឆ្នាំ2021នេះគឺសម្រេចបាន 49% នៃផែនការឆ្នាំដែលកំណត់ដោយច្បាប់ស្តីពីហិរញ្ញវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំ2021បើគិតតាមប្រភេទពន្ធនិងអាករឃើញថាអាករលើតម្លៃបន្ថែមមានចំនួន 1,775.01 បីលានរៀលត្រូវជាប្រមាណ 37.8% នៃចំណូលសរុបអាករពិសេសមាន 1,765.02 បីលានរៀលត្រូវជា 37.6% នៃចំណូលសរុបពន្ធគយមាន 847.63 បីលានរៀលត្រូវជា 18.1% នៃចំណូលសរុបអាករបន្ថែមលើផលិតផលប្រេងមាន 214 បីលានរៀលត្រូវជា 4.5% នៃចំណូលសរុបនិងអាករនាំចេញនិងកម្រៃផ្សេងៗមាន 94.13 បីលានរៀលត្រូវជា 2% នៃចំណូលសរុបបើគិតតាមក្រុមទំនិញវិញចំណូលពីយានយន្តនិងគ្រឿងចក្រមានចំនួន 1,985.5 បីលានរៀលគ្របដណ្ដប់ 42.3% នៃចំណូលសរុបទំនិញចម្រុះមានចំនួន 1,316.3 បីលានរៀលត្រូវជា 28% នៃចំណូលសរុបផលិតផលតែសាលាមានចំនួន 1,101.9 បីលានរៀលស្មើនឹង 23.5% នៃចំណូលសរុបនិងសម្ភារៈសំណង់និងកម្រៃផ្សេងៗមានចំនួន 292.2 បីលានរៀលស្មើនឹង 6.2% នៃចំណូលសរុប